អ្នកស្គងជនជាតិទីក្រុងបតាមការចិញ្ច័យដោយទីភ្នាក់ងារសារព័ត៌មាន AFP នេះថ្ងៃអង្គារទី23ខែមករាឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថាប៉ូលីអាមរិចកំពុងតាមស្វែងរកក្រុមកំព្លិងក្រោយមនុស្សចំនួន8នាក់ស្លាប់នៅជាយទីក្រុងช िका โกគបញ្ជាក់ថាបើយោងតាមកាស្ទុំមតិប្រជាជនអាមេរិកភិជ្ជរញ្ញចង់ឲ្យមានច្បាប់គ្រប់គ្រងតឹងរ៉ឹងជាងមុនពាក់ព័ន្ធការប្រោរប្រាសនិងការតែងកំព្លិង កាលពីថ្ងៃច័ន្ទសប្តាហ៍នេះមកនៅសហរដ្ឋអាមេរិកពូលីអាមេរិកកំពុងតែបើកប្រតិបត្តិការស្វែងរកបម្រើសមណេយ៍ដែលជាប់សង្ស័យពីបទបាញ់សម្ລັບមនុស្សយ៉ាងហោចណាស់8នាក់នៅទីតាំង3ផ្សេងគ្នានៅក្នុងដំបន់ Chicago នៅខេត្តខាំងជឺងអាមេរិកនេះបឋមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី23ខែមករាឆ្នាំ2024ពូលីអាមេរិកបានអីដូចថា កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅមនុស្សម្នាត្រូវបានរកឃើញស្លាប់នៅក្នុងផ្ទះនៅក្នុងដំបានវៀលខោនធីគណៈការពីថ្ងៃច័ន្ទមនុស្សសរុបចំនួន7អ្នកផ្សេងទៀតត្រូវបានរកឃើញស្លាប់នៅក្នុងលំនៅឋានចំនួន2កន្លែងនៅក្នុងទីក្រុងចូលីត Dumbartonville County និងទីក្រុង Joliet គឺស្ថិតនៅក្នុងជាយទីក្រុង Chicago នៃរដ្ឋ Illinois ហើយនេះពេលនេះប៉ូលីសកំពុងតាមស្វែងរកចន់សង្ស័យដែលមានឈ្មោះថា Romeo Nancy អាយុ23ឆ្នាំដែលរស់នៅមិនឆ្ងាយប្រហែលពីកន្លែងកាត់ហេតុ ករណីបាញ់ប្រហារគឺជារឿងតែងកើតមានជាញឹកញាប់នៅសហរដ្ឋអាមេរិកជាទីដែលកំព្លះមានចំនួនច្រើនជាងប្រជាជនតិទៀតហើយការព្យាយាមណាមួយដើម្បីទប់ស្កាត់ការរិះសានៅក្នុងកំព្លះគឺតែងតែជួបការប្រឆាំងយ៉ាងរងមមជាញឹក គួបញ្ជាក់ផងដែរថាបើយោងតាមកាស្ទុំមតិបឬជាជនអាមេរិកភិកច្រើនចង់ឲ្យមានច្បាប់គ្រប់គ្រងតឹងរ៉ឹងជាងមុនពាក់ព័ន្ធទៅនឹងការប្រើប្រាស់និងការតេងកំព្លើងយ៉ាងណាមិនក្រុម lobby សិទ្ធិការណ៍កັບកំព្លើងគឺមានឥទ្ធិពលខ្លាំងនៅក្នុងប្រទេសមួយនេះហើយទឡការកាអាមេរិកបានសម្ដែងថាសិទ្ធិការណ៍កັບកំព្លើងដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគឺត្រូវបានអនុវត្តដោយគ្នាសម្រាប់ម្ចាស់កម្មសិទ្ធិឯកជន